និងខ្ញុំសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តបងប្អូនជាទីគោរពសម្រាប់ថ្ងៃនេះកម្មវិធីស្វីតនីទានប្រជុំរឿងព្រេងខ្មែរបានវិលមកជួបប្រិមិត្តបងប្អូនជាថ្មីម្ដងទៀតហើយនៅក្នុងថ្ងៃនេះនាងខ្ញុំសូមលើកយករឿងកុមារក្លាហានទាំង5យកមកជម្រាបជូនរឿងនេះជារឿងមួយដែលបង្ហាញឲ្យស្គាល់ពីនំដែលមានឈ្មោះថានំក្រឡានមានមតិខ្លះយល់ថានំនេះមិនមែនជានំរបស់ខ្មែរយើងទេប៉ុន្តែយើងគួររំលឹកពីប្រវត្តិដ៏រឹងរឿងរបស់បុព្វបុរសខ្មែរយើងបានបង្កើតគេមរតកទុកយ៉ាងច្រើនបញ្ហាកើតមានក្រោយសម័យអង្គរមានភាពវឹកវរខ្លាំងដោយសារមានសង្គ្រាមជាបន្តបន្ទាប់រឿងនេះមាននិទានដូចតទៅកាលពីយូរលង់ណាស់មកហើយនៅក្នុងព្រៃធំមានតបសមួយរូបចេះវិជ្ជាសិលសាស្ត្រខ្លាំងពូកែពិសេសគឺចេះទាយមើលពីអនាគតរបស់មនុស្សសត្វទឹកដីអាកាសធាតុផងដែរតបសមានអាស្រមកណ្ដាលព្រៃជ្រៅក្បែរទឹកជ្រោះដែលមនុស្សទូទៅចូលមិនដល់ព្រឹកមួយមានហេតុចម្លែកកាត់ឡើងពេលតបសកំពុងអង្គុយចម្រើនភាវនាលើផ្ទាំងថ្មស្រាប់តែឮសំឡេងក្មេងៗយំរំពងចេញពីម្ដុំមាត់ជ្រោះតាបោះក៏ប្រញាប់ដើររកសំឡេងនោះពេលតាបោះដើរទៅដល់កន្លែងទឹកធ្លាក់សំឡេងក្មេងៗយំក៏ស្ងាត់បាត់ឈឹងតែបែរជាឃើញបំពង់ឫស្សីមួយកង់ប្រវែងជាង1ហត្ថអណ្ដែតទឹកនឹងថ្កល់ក្បែរមាត់ជ្រោះឃើញដូច្នេះតាបោះក៏កាន់បំពង់ឫស្សីនោះត្រឡប់មកអាស្រមវិញតែក្នុងបំពង់ឫស្សីនោះដូចជាមានវត្ថុអ្វីនៅខាងក្នុងពេលមកដល់អាស្រមលោកតាក៏រលាក់ចាក់ចេញហើយក៏ឃើញមានដូងអង្ករដំណើបសណ្ដែកអង្គុយស្ករនិងអំបិលតបោះអង្គុយភាវនានិងទូទាយដឹងហេតុផលហើយតបោះក៏ជប់ឲ្យខ្លាយជាកូនក្មេងអាយុប្រហែល3ឆ្នាំក្មេងទាំងអស់ក៏យំរំពងដោយសំឡេងក្មេងយំដែលតបោះបានឮកន្លងមក10ឆ្នាំកន្លងផុតទៅកុមារទាំង5មានអាយុ13ឆ្នាំពួកគេមិនត្រឹមតែមានរូបរាងមាំមួនសម្បុរភ្លឺថ្លាប៉ុណ្ណោះទេថែមទាំងរៀងសិលសាស្ត្រចេះយ៉ាងស្ទាត់ជំនាញគ្រប់ទៀតផងតបោះបានដាក់ឈ្មោះយងតាមកំណើតដើមរបស់គេថាកុមារដូងកុមារអង្គរដំណើបកុមារសណ្ដែកអង្គុយកុមារស្គរនិងកុមារអំបិលក្នុងអំឡុងពេលនោះនៅក្នុងនគរក៏មានចលាចលកាត់ឡើងមានយក្សកំណាចខ្លាំងពូកែមិនដឹងមកពីណាបានចាប់ប្រជារាស្ស៊ីជាអាហារប្រជាជនមានការភ័យខ្លាចយ៉ាងខ្លាំងនាំគ្នារត់ភៀសខ្លួនវិលវល់ពេញនគរស្ដាច់បានចេញព្រះរាជបញ្ជាឲ្យកងទ័ពទៅប្រយុទ្ធជាមួយនឹងយក្សនោះតែទោះជាប្រើកម្លាំងទ័ពច្រើនយ៉ាងណាក៏មិនអាចទប់ទល់ជាមួយនឹងយក្សបានឡើយព្រះអង្គព្រួយព្រះទ័យជាអណែកចំពោះការបាត់បង់ប្រជានុរាស្ត្រទាំងអម្បាលម៉ានស្ដេចក៏យាងទៅចរចាជាមួយយក្សសូមឲ្យយក្សបញ្ឈប់ការអុកឡុកឈប់ចាប់មនុស្សស៊ីតាមទំនឹងចិត្ត
បើជាយល់ព្រមប្រជារាស្ត្រនឹងអាចរស់នៅក្នុងផ្ទះសម្បែងអាចប្រកបរបរធ្វើស្រែចម្ការជៀសវាងស្រុកទេសកាត់ទុរភិក្សបន្ថែមទៀតយាក់ក៏ទទួលយកសំណើស្ដេចហើយស្ដេចសង់សាលាសំណាក់មួយមានទីតាំងនៅក្បែរព្រៃចិត្តកន្លែងដែលវាស្នាក់នៅដោយក្នុងមួយសប្ដាហ៍ត្រូវយកមនុស្ស2នាក់ទៅឲ្យវាស៊ីនៅសាលាសំណាក់នោះតែពេលយកទៅដល់ម្ដងត្រូវបំពួកភ្នក់ភ្លើងបង្ហុយផ្សែងជាសញ្ញាដល់យាក់ថ្លែងពីតបោះវិញលោកបានដឹងពីស្ថានភាពនៅក្នុងនគរលោកក៏មានការអាណិតអាសូរដល់ប្រជារាស្ត្រពន់ពេកតបោះបានហៅកុមារទាំង5មកប្រាប់អំពីដំណឹងដ៏អាក្រក់នេះកុមារទាំង5មានការឈឺចាប់យ៉ាងខ្លាំងក៏សុំអនុញ្ញាតតបោះចេញទៅកម្ចាត់យក្សយកសេចក្តីសុខជូនប្រជារាស្ត្រតបោះក៏យល់ព្រមហើយនិយាយទៅកាន់កុមារទាំង5ថាយក្សកំណាច់នោះខ្លាំងខ្លានណាស់ដូច្នេះពួកចៅត្រូវប្រុងប្រយ័ត្នឲ្យមែនទែនពិសេសឯងត្រូវយកបំពង់រសីនេះទៅជាមួយផងព្រោះវាជាកំណាត់ដើមរបស់ពួកឯងពេលណាចៅជួបអាសន្នធំបំពង់រសីនេះអាចជួយពួកឯងបានហើយវាក៏អាចឲ្យពួកចៅមានគេឈ្មោះលើផែនដីនេះមិនអាចបាត់បង់បានឡើយកុមារទាំង5ស្ដាប់តបោះហើយក៏ទទួលយកបំពង់រសីសំពះលាតបោះចេញដំណើរឆ្ពោះទៅរាជធានីក្រុមកុមារក៏បានទៅដល់រាជធានីបានជួបក្រុមទាហានមហាសេនាកំពុងបាវកងស្វែងរកអ្នកខ្លាំងពូកែដើម្បីកម្ចាត់យក្សពួកគេក៏បានជម្រាបសេនាថាពួកខ្ញុំទាំង5នាក់ឈ្មោះដូងអង្គរដំណើបសណ្ដែកអង្គុយស្កនិងអំបិលជាសះតបោះដែលមានអាស្រមនៅកណ្ដាលព្រៃដ៏ធំបានទទួលដំណឹងពីលោកតាក៏ស្ម័គ្រចិត្តមកកម្ចាត់យក្សកំណាចជួយដល់នគរជើងដែលកំពុងជួបគ្រោះអាសន្ននេះលោកអាមាតរំភើបចិត្តយ៉ាងខ្លាំងចំពោះសេចក្តីក្លាហានរបស់កុមារទាំង5ហើយក៏បាននាំចូលគាល់ព្រះរាជាកុមារទាំង5បានធ្វើឲ្យព្រះរាជារំភើបព្រះរាជហឫទ័យក្រៃលែងចំពោះភាពអស្ចារ្យនៃសិលវិជ្ជាការដែលពួកគេបានបង្ហាញថ្វាយត្រង់តូតព្រះអង្គមានព្រះទ័យសោមនស្សពន់ពេកក៏បញ្ជាឲ្យលោកអាមាតរៀបចំទទួលនិងធ្វើតាមតម្រូវការរបស់កុមារទាំង5ដើម្បីជោគជ័យជំនះលើយក្សឲ្យបានស្អែកឡើងលោកអាមាតបាននាំកុមារទាំង5ទៅដល់សាលាសំណាក់ជាកន្លែងសម្រាប់ដាក់មនុស្សឲ្យយក្សស៊ីពេលនោះក្រុមទាហានបានដុតភ្លើងបំពួកភ្នក់បង្ហុយផ្សែងជាសញ្ញាដល់យក្សអាមាតបានប្រាប់កុមារទាំងអស់ថាពេលផ្សែងហុយទៅលើយក្សនឹងមកដល់ទីនេះដូច្នេះសូមក្មួយក្មួយប្រយ័ត្នផងកុមារទាំង5ញញឹមមិនតក់ស្លុតបន្តិចណាឡើយភ្លាមនោះស្នោជើងយក្សលាន់ទឹបទឹបរញ្ជួយព្រៃបានបង្ហាញខ្លួនចំពីមុខកុមារទាំង5កុមារទាំង5មិនបង្អង់យូរឡើយកុមារដូងស្រែកខ្លាំងខ្លាំងថាណៃអាយ៉ាចងរៃបើឯងចង់សុខ
សូមបញ្ឈប់អំពើអាក្រក់នេះភ្លាមទៅ យាក់សើចខ្លាំងខ្លាំងរួចជោកដំបងវាយទៅលើក្រុមកុមារទាំង5ពេលនោះការប្រយុទ្ធរវាងកុមារនិងយាក់បានចាប់ផ្ដើមទាំងតក់ក្រហល់ការប្រយុទ្ធរវាងកុមារទាំង5និងយាក់ប្រើរយៈពេលមួយជោកមួយថ្ងៃក៏មិនមានអ្នកចាញ់អ្នកឈ្នះហើយយាក់នៅតែមានធម៌ពលខ្លាំងដដែលរីឯកុមារទាំង5ខំប្រឹងអស់ពីកម្លាំងកាយចិត្តតែទោះប្រើគ្រប់មធ្យោបាយយ៉ាងណាក៏នៅតែមិនអាចសម្លាប់យាក់បានឡើយកុមារទាំង5ក៏នឹកឃើញដល់បំពង់ឫស្សីដែលជាដើមកំណើតរបស់ខ្លួនហើយក៏ដឹងដែរថាការប្រយុទ្ធតទល់ជាមួយយាក់ពីខាងក្រៅពិតជាមិនអាចបំបែកកម្លាំងដ៏ខ្លាំងក្លារបស់យាក់បានឡើយកុមារទាំង5ក៏សម្រេចចិត្តប្ដូរពីកម្លាំងវាយលុកមកគុំជាកម្លាំងតែមួយវាយបំបែកពីក្នុងខ្លួនយាក់វិញពួកគេបានសូត្រមន្តគាថាបង្រួញខ្លួនចូលក្នុងបំពង់ឫស្សីហើយមមៀលបំពង់នោះចូលទៅក្នុងភ្នក់ភ្លើងដែលកំពុងតែឆេះយ៉ាងសន្ធោសន្ធៅដោយភាពក្លាហានសកម្មភាពទាំងនេះត្រូវបានក្រុមអាមាត្យតាមសង្កេតមើលអិចប្រព្រឹត្តភ្នែកហើយសែនតក់ស្លុតចំពោះការធ្វើពលិកម្មរបស់ពួកគេយៈស្រឡាំងកាំងមិនដឹងជាបាត់គូប្រយុទ្ធទៅដល់ទីណាពេលនោះយៈក៏អង្គុយសម្រាកយកកម្លាំងព្រោះនេះជាលើកដំបូងហើយដែលយៈបានបញ្ចេញធម៌ពលក្នុងការប្រយុទ្ធរំពេចនោះស្រាប់តែមានក្លិនឈ្ងុយយ៉ាងចម្លែកហើរកាត់ច្រមុះយៈធ្វើឲ្យយៈឃ្លានរមូលពោះទ្រាំពុំបានយៈងាកចុះងាកឡើងក៏រកឃើញប្រភពក្លិនចេញពីកំណាត់បំពង់ឫស្សីមួយនៅក្នុងភ្នក់ភ្លើងដោយអំណាចនៃសេចក្តីស្រីឃ្លានយៈក៏ឆក់យកបំពង់ឫស្សីនោះមកហែកស៊ីពេលនោះកំឡាំងធាតកុមារទាំង5ផ្គុំក្នុងបំពង់ឫស្សីតែមួយបង្កើតជាធម៌ពលដ៏ខ្លាំងក្លាហួសពីការគិតបានធ្វើឲ្យយៈហើមពោះស្រែកទួញធ្ងរក្រឡូរំពងព្រៃរហូតដល់ថប់ដង្ហើមបាត់សំឡេងហើយដួលស្លាប់នៅកន្លែងប្រយុទ្ធក្នុងពេលនោះទៅរីឯនៅរាជវាំងវិញព្រះរាជាអន្ទះអន្ទែងក្នុងព្រះទ័យយ៉ាងខ្លាំងមិនដឹងថាកុមារទាំង5ទទួលជោគជ័យឬយ៉ាងណារំលងមួយជប់រហូតដល់ថ្ងៃរសៀលទៅមហាអាមាត្យចូលថ្វាយដំណឹងដល់ព្រះអង្គមហាអាមាត្យបានក្រាបទូលសពសេចក្តីពីសកម្មភាពកន្លងមកថ្វាយដល់ទ្រង់ហើយលោកក៏យកនំដែលនៅសល់ពីចំណីយៈជានំដែលកាត់ចេញមកពីការធ្វើពលិកម្មរបស់កុមារក្លាហានទាំង5បង្ហាញដល់ព្រះអង្គទតពេលនោះព្រះអង្គមានព្រះរាជហឫទ័យរីករាយលាយឡំដោយក្តីរន្ធត់មហិមាជ័យជំនះទទួលបានមកមែនប៉ុន្តែបានបាត់បង់កូនចៅដល់ពូកែក្លាហានដល់ទៅ5នាក់ដែលជាកម្លាំងដ៏រឹងមាំមិនអាចរកបានព្រះរាជាក៏ទ្រង់ធ្វើពិធីរំលឹកគុណដល់កុមារទាំង5ដោយធ្វើនំឲ្យដូចនំដែលយក្សស៊ីនោះឲ្យបានច្រើនបំផុតដែលអាចធ្វើទៅបានហើយដាក់ឈ្មោះនំនោះថានំក្លាហានសម្រាប់ធ្វើបុណ្យឧទ្ទិសកុសលដល់ពួកគេនៅថ្ងៃបន្តបន្ទាប់លុះចប់ពិធីបុណ្យ
ព្រះរាជាក៏បានចាត់តាំងឲ្យលោកមហាអាមាត្យរៀបចំយកនំទាំងអស់ទៅចែកជូនដល់ប្រជារាស្ត្រគ្រប់ភូមិស្រុកក្នុងគោលបំណងឲ្យចេះធ្វើនំនេះផងនិងដើម្បីចងចាំរំលឹកដល់ភាពក្លាហានរបស់កុមារទាំង5ដែលបានបូជាជីវិតផ្ដល់សេចក្តីសុខជូននគរទាំងមូលចំនួនក្រោយមកទៀតនំនេះคล้ายជានំពេញនិយមគ្រប់តំបន់ដែលសំបីដើមរស្មីពួកគេចូលចិត្តធ្វើនំនេះណាស់ហើយក៏មានរសជាតិឆ្ងាញ់ពិសាផងដែរប៉ុន្តែឈ្មោះនំក្លាហានក៏បានคล้ายសូរជានំក្រឡានវិញរហូតមកដល់បច្ចុប្បន្ននេះរឿងកុមារក្លាហានទាំង5ដែលនឹងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះនឹងខ្ញុំសំខាន់តេអធិស្ឋៃនៅរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅក្នុងកម្មវិធីនេះក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅក្នុងការជ្រោមតាមដានស្ដាប់ពីសំណាក់ប្រិមិត្តបងប្អូនដោយសារតែពេលវេលាបានមកដល់ទីបញ្ចប់ហើយដូច្នេះកម្មវិធីស្វីតនីទានប្រជុំរឿងប្រេងខ្មែរក៏សូមលំអរកាយគ្រប់លាត្រឹមតែប៉ុណ្ណេះថ្ងៃស្អែកនឹងវិលមកជួបតាមពេលវេលានិងម៉ោងដដែលសូមប្រសិទ្ធពរជ័យសូមឲ្យសិរីសួស្តីសុភមង្គលវិបុលសុខសូមកើតមានដល់គ្រប់ក្រុមគ្រួសារអស់លោកលោកស្រីអ្នកនាងកញ្ញាសម្រាប់ពេលនេះនាងខ្ញុំកញ្ញាសូមអរគុណសូមជម្រាបលា